យើងមុខជាដរេតដរេតជាភ្នំពេញក្រៅយើងមុខទីនេះតែវាសាយអូយើងមុខជាដរេតដរេតជាភ្នំពេញក្រៅយើងមុខទីនេះតែវាសាយអូអេអេអេ